ចឹងដោយសារពេលវេលាយើងខ្ញុំនៅសល់ពេលប្រហែលជាកន្លះម៉ោងទៀតខ្ញុំនៅសល់បទបង្ហាញប្រហែលជា2ចឹងយើងចូលដល់ជំងឺឈាមខ្មៅបាទជំងឺឈាមខ្មៅអង់គ្លេសថាអង្ត្រាក់បាទដែលជំងឺឈាមខ្មៅភាគច្រើនវាកើតមានទៅលើគោបាទបាទជាជំងឺឆ្លងនៅកាយសាហាវបំផុតដែលមាននៅលើពពកសត្វដែលគេហៅថាថនិកសត្វសត្វដែលបំបើកូនដោយទឹកដោះបាទដូចជាគោដូចអីហើយវានឹងអាចឆ្លងវានឹងអាចនឹងមានវានឹងអាចចម្លងទៅដល់មនុស្សយើងបានបាទពពកជំងឺឈាមខ្មៅនេះបាទមេរោគនេះមានឈ្មោះថា Bacillus បាទ Anthraxis បាទដែលអាចរស់នៅក្នុងស្រោមឈាមសត្វឬក៏ហៅថាជាលក្ខណៈអសកម្មនៅក្នុងរយៈពេលយូរឆ្នាំឬក៏ក្នុងដីបាទវាអាចបើសិនជាតកតងលើផលិតផលដែលយើងរក្សាទុកយើងមើលឃើញដូចជាក្នុងសាច់ងៀតនិងសាច់ឆ្អើរនឹងមានវាចង់ឲ្យថាវាអាចមានភាពសកម្មភាពឡើងវិញកាលណាដែលវានៅក្នុងបរិយាកាសឬលក្ខខណ្ឌសមស្របរបស់វាបាទវាអាចសងំវាអាចនៅក្នុងនោះដូច្នេះហើយជំងឺឈាមខ្មៅនេះយើងត្រូវតែមានការប្រុងប្រយ័ត្នយើងនិយាយមួយម៉ាត់ទៅយើងកុំទទួលទានបាទយើងកុំទទួលទានបើសិនជាសត្វដែលកើតជំងឺអង្គ្រាក់នេះជំងឺឈាមខ្មៅនេះវាអាចធ្វើឲ្យឆ្លងឬអាចបង្កការចម្លងដល់មនុស្សបាទដល់មនុស្សបាទនេះជាប្រភេទបង្ការនឹងការចម្លងរាលដាលនៃការឆ្លងរាលដាលនៃជំងឺឈាមខ្មៅបាទនៅក្នុងធម្មជាតិរសត្វធនិកសត្វទាំងអស់ដែលខ្ញុំបានជម្រាបអញ្ចឹងណាបាទដូចជាគោប្របីសេះឈាមប្របែបាទឡានឡាគឺសត្វដែលបំបើដោះគោនៅទឹកដោះហ្នឹងវាតែងតែទទួលនៅជំងឺនេះបាទវាតែងតែទទួលនៅប្រភេទជំងឺឈាមខ្មៅនេះបាទមនុស្សក៏អាចកើតមានជំងឺនេះដោយសារយើងហូបសាច់បាទភីច្រើនបងប្អូនមួយចំនួនដែលគាត់អត់បានស្វែងយល់ពីប្រភេទជំងឺឆ្លងគេហៅថាជំងឺសូណូជំងឺឆ្លងសាហាវនេះទេគាត់តែងតែទទួលទាននៅសត្វសាច់ឆៅពិសេសដូចជាសាច់គោបាទតំបន់ដែលខ្ញុំនិយាយនេះតកតឧទោដោយខាងខេត្តព្រះវិហារជាខេត្តកំណត់ខ្ញុំបាទនៅតំបន់នេះរសាជាប់ថៃជាប់ឡាវអីចឹងការទទួលទាននៅសាច់គោក៏អាចដូចជាការភ្លាសាច់គោការញ៉ាំសាច់គោដោយអាំងគេហៅថាឆ្អិនតិចតិចណាបាទកាលណាបើសិនជាគោហ្នឹងមានជំងឺឈាមខ្មៅវាអាចចម្លងឆ្លងដល់មនុស្សយើងបានដែរបាទវាអាចឆ្លងបាទដោយការហូបបាទឬក៏យើងពេលដែលយើងធ្វើការវះកាត់សាក់សពសត្វនឹងផលិតផលដែលមានកំណត់ពីសត្វគោដែលក្បីដែលវាឈឺវាកើតអាចជំងឺឈាមខ្មៅនេះធ្វើឲ្យយើងអាចឆ្លងបានមនុស្សយើងអាចឆ្លងដោយឆ្លងតាមឈាមបានបាទហើយផ្លូវដែលវាស្រូបចូលបាទមានរោគដែលជ្រាបចូលនៅក្នុងទៅបង្កជាជំងឺនៅក្នុងខ្លួនសត្វតាមរយៈប្រដាប់រំលាយអាហារបាទដោយសារការស៊ីសាច់ដោយសារការផ្ដល់ចំណីដោយការស៊ីចំណីឬក៏ការផឹកទឹកដែលមានបន្ទុកនៅចង់ឯថាដែលទឹកដែលមាននៅមានមីរោគជំងឺអង្ត្រាក់នេះគេហៅថាជំងឺឈាមខ្មៅនេះបាទកាលណាដែលយើងមិនបានតាមដានមិនបានថែទាំដល់យើងឬបលែងសត្វទៅតាមទីសាធារណៈតាមវាលវាអាចចម្លងជ្រាបចូលនៅក្នុងសត្វ
បស់យើងតាមរយៈការស៊ីចូលតាមរយៈចំណីឬក៏តាមរយៈការឲ្យទឹកបាទបបហេតុជំងឺបាទបបហេតុជំងឺឈាមខ្មៅបណ្ដាលមកពីមេរោគ Bacillus anthracis បាទហើយជាមេរោគដែលមានរាងដូចជារាងដំបងបាទរាងជាដំបងវាប្រហែលជាដែលយើងមើលឃើញទៅវា2មីលីលីត្របាទ2មីលីម៉ែត្រច្រឡំ2មីលីម៉ែត្រទីតូចតើយើងមើលដោយមីក្រូទស្សន៍បាទបានតកតងលើក្រាម positive វាគ្មានចលនានិងមានលទ្ធភាពបង្កជាស្ពួរបាទនៅក្នុងនេះក៏ជាស្ពួរហើយគេហៅថាបង្កជាcapsule បាទ capsule នេះហើយចង់និយាយថាតកតងរបស់យើងមួយទីវាអាចថាទៅជាកសោមអញ្ចឹងណាលោកគ្រូកសោមនេះ capsule នេះវាជាកសោមនេះបាទរោគសញ្ញាដែលយើងមើលពីខាងក្រៅបាទរោគសញ្ញាវាមាន2បាទដែលយើងអាចដឹងរោគសញ្ញាខាងក្រៅគឺយើងមើលវិសកម្មភាពរបស់សត្វខាងក្រៅបាទដែលយើងមើលឃើញវាខាងក្រៅហើយរោគសកម្មទី2គឺដូចយើងមើលសរីរាង្គខាងក្នុងដូចជាការវះបាទអញ្ចឹងសំខាន់ស្រុចស្រាវខ្លាំងពេលដែលយើងមើលទៅវាអាចថាបើសិនជាគោហ្នឹងជំងឺឈាមខ្មៅសំខាន់ស្រួយស្រាវវាលឿនបាទសំខាន់វាមាន2មាន3បាទសំខាន់ស្រួយស្រាវខ្លាំងសំខាន់ស្រួយស្រាវនិងសំខាន់ស្អែកគេហៅថាមជ្ឈុំបាទរោគសញ្ញារបស់វាបាទតកតងលើរោគវិនិច្ឆ័យបាទរោគវិនិច្ឆ័យខាងក្រៅស្លាកស្នាមដែលយើងចាប់អារម្មណ៍នៅលើខាលនិងឈាមបាទបាទតកតងទៅយើជំងឺនេះយើងអាចធៀបធៀបដូចជាជំងឺសាទឹកជំងឺបោកខ្យល់ដែរបាទវាហើមដូចគ្នាបាទរោគវិនិច្ឆ័យវាស្ដៀងគ្នានឹងជំងឺពីរខាងក្រោមនេះដែរបាទហើយផាលវាមិនប្រែប្រួលទេបាទបើសិនតែវាឈឺសរីរាង្គខាងក្រៅគឺដូចជាឈាមនឹងផាលវាអត់ប្រែប្រួលគាត់នៅត្រាពេលដែលយើងវះកាត់ពេលដែលយើងឃើញសត្វនឹងស្លាប់យើងវះឬក៏យើងយក sample បានយើងអាចដឹងបាទយើងអាចដឹងបាទហើយវាតកតងទៅស្ដៀងគ្នានឹងកន្លែងខ្លះវាអាចហើមនៅក្នុងសាច់ដុំនៅក្នុងការពេលដែលយើងសង្កត់ដៃលើទៅលើសត្វដែលកើតជំងឺឈាមខ្មៅនេះគឺយើងអាចមើលឃើញស្ទាបទៅឬព្រឹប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 ស្ទាបទៅវាឮដូចមានជួរមានអីនៅក្នុងហ្នឹងបាទជំងឺនេះមានការប្រែប្រួលយឺតជាងជំងឺបោកខ្យល់ជំងឺសាទឹកបាទមានការប្រែប្រួលយឺតជាងជំងឺ2ហ្នឹងណាបាទបាទបច្ចេកទេសសូមបន្តទេបាទមានអីជាសំណួរទេកន្លែងនេះចូលរួមតិចមែនតើនៅតែគ្រូនេះអឡូសួររឿងក៏ដាច់ទេលោកគាត់ដាច់ហ្នឹងមិញចូលវិញបានចូលបានបាទមិញគ្រូនេះគាត់ខលមកអ្វីដែលយើងអាចដឹងពីរោគវិនិច្ឆ័យដើម្បីឲ្យវាច្បាស់តកតងលើជំងឺអង្ត្រាក់គេហៅថាជំងឺឈាមខ្មៅនេះយើងមានតែរោគវិនិច្ឆ័យនៅក្នុងមន្ទីរពិសោធន៍បាទដោយយក sample យកសំណាក់ហ្នឹងគឺយកសំណាក់វត្ថុភាគហ្នឹងដូចឈាមបាទយើងមកបូមឈាមនៅក្នុងករណីដែលយើងសង្ស័យបាទហើយដូចជា
ឈាមស្បែកឬក៏យើងអាចយកទៅធ្វើតេស្តនៅឡាបូបាទតេស្តឡាបូនៅក្នុងរបស់អគ្គរបស់យើងមានជាស្ថានស្រាវជ្រាវបាក់សុខព្យាបាលបាទដែលជានាយកជាស្ថានដែលបណ្ឌិតទុំសុធារាបាទដូច្នេះយើងដើម្បីដឹងថាវាជាជំងឺអីយើងត្រូវតែយកទៅខាងហ្នឹងហើយឥឡូវហ្នឹងគឺអាចតកងលោកគ្រូសុគន្ធបានបាទគាត់នៅនឹងស្រាប់បាទសន្តានដែលខ្ញុំជម្រាបជូនមាញ់វាមានចំនួន3អាសន្តានស្រួចស្រាវខ្លាំងបាទដំងសត្វចាប់ផ្ដើមញួរខ្លាំងបាទញួរញាក់ខ្លាំងសីតុណ្ហភាពខ្លួនបាទ41 42អង្សាបាទបាទព្រោះឲ្យសត្វរបស់យើងនឹងញួរខ្លួនញួរដៃអស់ហើយញួរជើងញួរខ្លួនអស់លែងបាទហើយសត្វរបស់យើងងាប់ក្នុងរយៈពេលឆាប់ឆាប់បាទជំងឺអង្ត្រាក់នេះបាទហើយពណ៌ទាំងសងខាងហើមបាទធ្វើឲ្យសត្វនឹងពិបាកដកដង្ហើមបើសិនជាដកដង្ហើមញាប់បាទហើយសត្វអត់ស៊ីស្មៅហើយយើងមើលនៅចុងច្រមុះឬក៏ភ្នះច្រមុះរបស់សត្វហ្នឹងវាមានអាសើមសើមដូចមនុស្សយើងហៅបិចញើសបាទចេញញើសមកសើមសើមខ្លាំងបាទនៅភ្នះស្ដើងស្ដើងហើយស្បែកនឹងច្រមុះឡើងពណ៌ក្រហមជន់បាទហើយឬក៏ពណ៌ស្វាយហើយថ្មញរបស់ឬអណ្ដាតរបស់វាហ្នឹងធ្លាក់ចុះក្រោមបាទផ្នែកក្រហមឡើងចង់និយាយថាវាផ្នែកក្រហមក្លិតចាក់វាហាស្អីក្លិតក្លាប់ចេះណាធ្វើវាអត់ស្ងៀមបាទឈរមិនហ្នឹងចាក់ទុនជង្គង់បាទធ្វើឲ្យវាដួលលើដីភ្លាមភ្លាមក្នុងកណ្ដីដែលវាឡើងកម្ដៅពី41ដល់42អង្សាបាទហើយតកតងទៅលើតាមទ្វារលិមក់ដូចជាប្រដាប់តាមទ្វារលិមក់ក៏យើងអាចមើលដល់ថាវាអាចហៀនៅកាកសំណល់ជាប្រចាំបាទធ្វើឲ្យមួយទៀតតាមប្រដាប់បន្តពូជរបស់សត្វញីបើសិនជាវាកើតនៅជំងឺឈាមខ្មៅនេះធ្វើឲ្យវាហូរឈាមបាទហូរឈាមមកតាមប្រដាប់បន្តពូជបាទហូរឈាមអានេះគេហៅថាសន្តានស្រួចស្រាវខ្លាំងបាទសន្តានស្រួចស្រាវខ្លាំងហើយដូចខ្ញុំជម្រាបអញ្ចឹងបងប្អូនទៅចាំបាទសន្តានស្រួចស្រាវវាមាន3មួយខ្លាំងមួយសន្តានស្រួចស្រាវមួយទៀតមជ្ឈមបាទតែយើងតទៀតបាទតទៀតបាទសំខាន់ស្រួចស្រាវបាទសត្វសំកុកបាទតកតងកន្លែងនេះវាមិនខុសពីអាស្រួចស្រាវខ្លាំងទេកម្ដៅដូចគ្នាបាទរោមបាក់ចង្វាក់បេះដូងញាប់បាទហេតុអីចង្វាក់បេះដូងញាប់យើងមើលមិនដេសាគូហើយយើងក៏អាចដឹងបានតាមរយៈអញ្ចឹងតែយើងត្រូវធ្វើការស្ទាបដោយដៃបាទហើយយើងមើលដោយភ្នែកបាទហើយសត្វមិនបកស្លឹកជាភ្នែកតែចង់និយាយថាភ្នែករបស់វាហ្នឹងវាស្វាងភ្នែកវារៀងក្រហមហ្នឹងសត្វក្តៅដូចគ្នាហើយនឹងអាស្រួយស្រាលខ្លាំងហ្នឹងបាទ40ទៅ40អូអានេះស្រាលទីបាទ40ទៅ41អមាញ់41ទៅ42អង្សាបាទដំណើរការចាំបាច់ប្រដាប់ដំណើរអាហារតិចតួចចង់ឯថាប្រដាប់ដំណើរអាហាររបស់វានឹងវាមានដំណើរការតិចតួចបាទឬក៏វាចង់ឯថាអាចអត់ចេញក៏មានដែរបាទនឹងនោមអត់សូវនោមបាទហើយអ្វីដែលសំខាន់មួយទៀតសត្វរបស់យើងនឹងគឺវាឡើងស៊ីស្មៅវាឡើងចង់ដើរវាចង់ចលនាចង់និយាយថាអញ្ចឹងវាដកហើមនៅមួយកន្លែងវាដកហើមញាប់ញាប់អញ្ចឹងបាទបាទភ្នះស្នើភ្នះស្ដើងនៅមាត់ដែលយើងតែងតែបណិតមើលដល់យើងបើកមាត់របស់វាឬក៏យើងពេលដែលសត្វ
នៅសៀមយើងឆ្លងពីសានមកនោះអញ្ចឹងយើងត្រូវការប្រុងប្រយ័ត្នបើយើងត្រូវពាក់ PPE ដូចជាសម្លៀកបំពាក់ការពារពាក់បន្តាមុននឹងយើងធ្វើការលូកមាត់មុននឹងយើងធ្វើការមើលភ្នែករបស់សត្វការពារឆ្លងខ្ទាតនៅវ៉ៃរ៉ាស់មកលើយើងណាបាទចំពោះពួរក្រហមជុំបាទជួនកាលវារំដោយឆ្នោតពួរស្វាយពួរស្វាយស្វាយបាទបាទពួរស្វាយបាទមកយើងទៅដល់សំឋានស្រួចស្រាវមួយជុំបាទបាទសត្វក្តៅខ្លាំងបាទនៅស៊ីស្មៅធម្មតាសូមអធិស្ឋានអាក្រពរតនៅកន្លែងនេះបាទក្នុងសភាពនេះវាមានការវិវត្តនៃជំងឺវារៀងយឺតទេទៅពេលខ្លះក៏វាអាចឈប់ស៊ីស្មៅបាទវាអាចឈប់ស៊ីស្មៅអាក្រពរតអធិស្ឋានណានឹងមានការកែលម្អឡើងវិញបាទកន្លែងស្បែកកន្លែងស្បែកជាស្នែងពីច្រើនអាកុលស្បែកអាត្រង់កុលស្នែងវាមានការហើមបាទវាហើមប៉ងបាទអក្រាវរត់ច្រើនមកស្លាយនេះបាទហើយវាមានលក្ខណៈក្តៅបន្ទាប់មកវារឹងបាទបាទហើយពេលខ្លះកន្លែងខ្លះយើងមើលទៅវាអត់ឈឺទេយើងចាប់ទៅវានៅស្ងៀមបាទរោគសញ្ញាខ្លះគឺមើលទៅវាអាការមួយជុំនេះវានៅធម្មតាប៉ុន្តែដល់ពេលណាដែលវាមានសន្តានស្រួយស្រាវខ្លាំងចាប់យើងប៉ះទៅគឺវាឈឺបាទឈឺចាប់ពេញរាងកាយបាទបាទតកតងលើសំខាន់មួយជុំគ្នាសាមនៅផ្នែករកមាត់ចង់និយាយថាទ្វារលិមកចង់និយាយថាដូចជារន្ធគូតលិមករបស់សារន្ធគូតរបស់សត្វហ្នឹងមានពោក្រហមបាទបាទហើយតកតងលើសត្វចង់និយាយថាវានៅស្ងៀមបាទវានៅស្ងៀមគឺកាលវាដេកដែរប៉ុន្តែវាហត់ហត់ខ្លាំងបាទដោយសារវាវាអស់ជាតិទឹកវាខ្សោះជាតិទឹកនៅក្នុងខ្លួនអញ្ចឹងធ្វើឲ្យសัตว์ហ្នឹងហត់ខ្លាំងធ្វើឲ្យសัตว์ហ្នឹងដេកហើយចង់ធ្វើសัตว์ហ្នឹងអត់អាចក្រោកឈរបានបាទហើយក្នុងស្ថានភាពបែបនេះករណីដែលមានជំងឺអន្ត្រៈគេហៅថាជំងឺឈាមខ្មៅនេះកើតទៅលើសត្វគោគឺតែងតែងាប់ 50% បាទគឺតែងតែងាប់បាទបើសិនតែយើងមិនអាចតាមដានវាមិនបានជួយចង់និយាយថាឆ្នាំបង្ការចង់និយាយថាឆ្នាំព្យាបាលឲ្យបានដល់ដល់ទេវាអាចធ្វើឲ្យវាស្លាប់ 50% គឺស្លាប់ដល់កើតដល់ស្លាប់ស្លាក់ស្នាមបាទក្រោយពីសត្វងាប់យើងឃើញវាមានហើមបើសិនជាក្នុងករណីសាក់សពដែលងាប់ហើយយើងអាចបានធ្វើការវាកាត់ទេទុកឲ្យវាងាប់ទៅតាមចង់និយាយថានៅកន្លែងវាសាធារណៈធ្វើឲ្យស្អុយរលួយផុយតែមកជំងឺនេះសាហាវបាទធ្វើឲ្យវាសាក់សពសត្វហ្នឹងស្អុយរលួយមកផុយក្នុងពេលដែលវាចាប់ផ្ដើមពុករលួយផុយមេរោគហ្នឹងវាមានការសាយភាយទៅលើតំបន់ដែលវាងាប់ហ្នឹងដូច្នេះហើយក្នុងករណីដែលយើងឃើញស្លាកស្នាមឬឃើញសាក់សពគោដែលយើងសង្ស័យថាមានជំងឺឈាមខ្មៅយើងគួរតែធ្វើការការពារដោយចង់និយាយថាដោយកប់សាក់សពគោឲ្យបានល្អបាទបានល្អមកតកតងលើលិមក
វាអាចលៀនចេញតាមកសាលគូដោយគាត់ថានៅស៊ីមក៏វាអាចហូរលៀនចេញមកតាមកសាលគូដែរបាទវាអាចចង់និយាយថាដំណាក់កាលនេះជាដំណាក់កាលធ្ងន់បាទហើយយើងមិនអាចຕົកវាទេក្នុងដំណាក់កាលនេះយើងត្រូវតែមានការប្រុងប្រយ័ត្នគឺម៉េចពេលដែលក្នុងពេលដែលយើងមើលឃើញស្លាកស្នាមហើយយើងសង្ស័យថាជំងឺឈាមខ្មៅនេះយើងត្រូវតែមានការប្រុងប្រយ័ត្នពីព្រោះជំងឺឈាមខ្មៅវាតែងតែឆ្លងពីពពួកថនិកសត្វកាហារសត្វដែលបោដកូនដោយទឹកដោះហើយឬក៏វាជាជំងឺមួយដែលវាអាចបង្កចម្លងដល់មនុស្សយើងបានណាដូច្នេះហើយយើងត្រូវមានការប្រុងប្រយ័ត្នបាទវិមកឬចំោះវាអាចមានភាគច្រើនគឺតែងតែមានឈាមបាទតែងតែមានឈាមបាទហើយតសៃឈាមរបស់វាហ្នឹងអាតសៃវ៉ែនតសៃឈាមដែលយើងដែលមាននៅក្នុងសារពាង្គកាយរបស់សត្វហ្នឹងគឺជួយចង់និយាយថាមានការរីកធំបាទរីកធំបាទមានការហើមរីកធំបាទមួយទៀតស្លាកស្នាមមួយទៀតបណ្ដាលឲ្យយើងបណ្ដាលឲ្យកូនកណ្ដុលនឹងចង់និយាយថាវាហើមកូនកណ្ដុលហើមធាក់តោងនៅកូនកណ្ដុលនេះបងប្អូនដែលជាគាត់សាសនានុសាសតាមវិទ្យាល័យព្រោះជាគាត់មិនទាន់ដឹងនៅសាធាក់តោងលើអានេះខ្ញុំចង់និយាយពីអសរីរៀនខាងក្នុងរបស់សត្វណាបាទកូនកណ្ដុលបើសិនជាលោកគ្រូអ្នកគ្រូអាចដឹងហើយបាទធាក់តោងនៅការស្លាកស្នាមកូនកណ្ដុលនេះបាទបើមនុស្សយើងកាលណាដែលយើងក្លែងកម្ដៅខ្លួនយើងស្ទាបមើលកូនកណ្ដុលនៅក្បែរក្បែរកូនតិចរបស់យើងឬក៏ថាក្រមចង្កាណាបាទម្ដងកហ្នឹងឡើងកម្ដៅគឺយើងមើលស្ទាបទៅឃើញមកប៉ុន្តែដោយគោដោយសត្វវិញតោះតែយើងមើលឲ្យបានដដល់អ្វីដែលយើងចង់មើលឲ្យច្បាស់យើងមានតែការវះនៅសរីរាង្គខាងក្នុងទេតាមប្រភេទកូនកណ្ដុលវាមាននៅកន្លែងណាខ្លះដែលយើងត្រូវដឹងណាបាទបាទបងប្អូនដែលជាលោកគ្រូគាត់បានសិក្សានៅមេរៀនជំងឺឆ្លងអីផ្សេងៗគាត់ដឹងហើយបាទភ្នាសើមពួរប្រភេទកម៉ៅបាទភ្នាសើមគឺវាមានតួប្រភេទកម៉ៅបាទសាច់ដុំមានពួរដូចជាសត្វដែលយើងធ្វើការអាំងរួចហើយដូចសត្វដែលយើងធ្វើការដាក់ចំអិនរួចហើយបាទគឺវាមានពួរខ្មៅបាទពួរចង់និយាយថាក្ហមជុំខ្មៅបាទប្រភេទសាច់នេះគឺហៅថាជាជំងឺជាស្លាកស្នាមដែលបង្កមកពីជំងឺឈាមខ្មៅនឹងហើយបាទពេលខ្លះយើងអាចមើលទៅវាស្តៀងទៅនឹងបេះដូងបាទតែសាច់ទេប៉ុន្តែសាច់ទេបាទជំងឺឈាមខ្មៅនេះវាថាខ្មៅលោកគ្រូអ្នកគ្រូបងប្អូនសាសនាសិនដល់ហើយបាទគឺវាមានស្តៀងទៅនឹងខ្ជុំបាទស្តៀងនឹងខ្ជុំបាទបាទតកតងលើដំណាក់កាលព្យាបាលហើយបាទយើងអាចប្រើបានហើយដូចម្ចាស់សំណួរខាងមុនគាត់បានសួរបាទអានេះនៅក្នុងដំណាក់កាលស្រាលយើងអាចប្រើអង់ទីបៀតិចបាទប៉ុន្តែដូចលោកគ្រូសុគន្ធគាត់បានលើកឡើងអញ្ចឹងកាលណាយើងប្រើអង់ទីបៀតិចនេះយើងប្រើញាប់ពេកក៏វាពិបាកដែរបាទយើងប្រើថ្នាំប្រឆាំងនឹងការរលាកមួយទៀតយើងប្រើថ្នាំបញ្ចុះកម្ដៅបាទនិងពពួកថ្នាំវីតាមីនអ្វីដែលសំខាន់យើងគួរតែបើសិនជាក្នុងករណីដែលយើងគិតថាសត្វយើងមានជំងឺឈាមខ្មៅ
យើងនៅដំណាក់កាលស្រះយើងតើគោតែដាក់សរុបដើម្បីឲ្យមានជាតិទឹកដើម្បីឲ្យមានជាតិទឹកហើយអាចយើងធ្វើការចាក់វីតាមីនចូលបាទបាទនេះជាវិធានការការពារជំងឺឈាមខ្មៅគេហៅថាជំងឺអង្ត្រាក់ហើយវិធានការការពារយើងត្រូវតែបំបត្តិជំងឺនេះដោយអនុវត្តអនាម័យដែលនិយាយថាការធ្វើជីវសុខភាពនៅតំបន់ដែលកំពុងតែទទួលជំងឺដោយបាញ់ថ្នាំសម្រាប់មេរោគបាទធ្វើអនាម័យទ្រុងសត្វបាទហើយយើងត្រូវតែចិញ្ចឹមសត្វដោយកាត់បន្ថយការផឹកទឹកបឹងការចិញ្ចឹមសត្វកាត់បន្ថយការផឹកទឹករួមគ្នាឬក៏កាត់បន្ថយសត្វពីតំបន់មួយមកតំបន់មួយឲ្យសម្បូរចំណោគ្នាអញ្ចឹងហើយយើងត្រូវតែមានការអនុវត្តនៅវិធានការជីវសុខភាពឲ្យបានត្រឹមត្រូវបាទហើយចិញ្ចឹមសត្វដោយមានការតាមបានហ្មត់ចត់បាទបើសិនជាក្នុងករណីដែលវាមានផ្ទុះនៅជំងឺឈាមខ្មៅនៅតំបន់ដែលមានផ្ទុះជំងឺឈាមខ្មៅគឺត្រូវតែផ្អាកការនាំសត្វបាទឆ្លងកាត់ឬក៏ផ្អាកការឬក៏អ្វីដែលសំខាន់មួយទៀតគឺដាច់ខាតគឺមិនអោយមានការចលាចលចរាចរណ៍សត្វដែលមានតំបន់ទួលជំងឺចេញទៅតំបន់ផ្សេងនេះដូចចំណុចនេះខ្ញុំចង់និយាយថាកាលណាតែយើងតំបន់កហ្នឹងទួលជំងឺសត្វហ្នឹងដឹកចេញដោយសារខាងថាសត្វអត់ឈឺទេយើងដឹកចេញពីតំបន់ទួលជំងឺទៅតំបន់ផ្សេងគឺអាចឆ្លងតាមមជ្ឈបាយផ្សេងផ្សេងដែលយើងតាមមជ្ឈបាយដូចលោកគ្រូអ្នកគ្រូបងប្អូនហ្នឹងដូចជាមជ្ឈបាយដឹកជញ្ជូនអញ្ចឹងណាបាទហើយមួយទៀតផ្អាកនាំសត្វចូលបាទវាសាបើសិនជាសត្វនឹងនៅក្នុងតំបន់កនឹងឈឺហើយយើងຕົកពេលវេលាវាយ៉ាងយូរ3ខែយ៉ាងយូរ3ខែដើម្បីដាក់សត្វថ្មីចូលតំបន់ដែលទុកជំងឺបាទហើយអ្វីដែលខ្ញុំជម្រាបនេះគឺព្រោះជំងឺឈាមខ្មៅគឺមានភាពស្ទមជំងឺនៅក្នុងតំបន់នឹងបានយូរបានយូរការអនុវត្តបច្ចេកទេសបសុព្យាបាលរលសត្វដែលងាប់ដោយជំងឺឈាមខ្មៅដែលយើងបានជម្រាបអញ្ចឹងបាទគឺយើងដាច់ខាតយើងត្រូវតែយកវាទៅកប់ចោលបាទទៅកប់ចោលឬក៏យកវាដែលសត្វនេះគឺយើងកុំយកទៅទទួលទានអីបាទកុំយកទៅទទួលទានអីបាទហើយយើងកំណត់សម្គាល់វាតំបន់នៃទូជំងឺហ្នឹងដោយមានការប្រុងប្រយ័ត្នគឺយើងកប់ជីកដាក់សាកសពសត្វដែលកើតជំងឺឈាមខ្មៅដោយរួមមាននៅពពួកថ្នាំគេហៅថាម្សៅសម្រាប់មេរោគបាទកបោសហើយយើងអាចចាក់នៅ TH4 ទៅលើម្លងដែលយើងកប់សត្វនឹងដើម្បីការពារការរីករាលដាលនៃជំងឺឈាមខ្មៅនេះបាទតកតងទៅជំងឺអង្ត្រាក់គេហៅថាជំងឺឈាមខ្មៅឲ្យមានអីជាសំណួរលោកគ្រូសុំតតត្រឡប់ទៅគាត់សិនអីយើងនៅពេលបន្តិចទៀតណាយើងនៅពេលបន្តិចទៀតមានអីទេណាមានសំណួរអត់ដោយសារម៉ោងរបស់ខ្ញុំវាជិតអស់ហើយខ្ញុំនៅសល់ពីជំងឺទៀតដែលខ្ញុំត្រូវចែកចំណែកដល់កម្មវិធីព្រឹកនេះបាទបើអត់មានសំណួរទេខ្ញុំសូមបន្តទៅមុខទៀតបាទអាក្រៅរត់សូមអធិស្ឋានបាទលោតហ្វុនច្រើនបាទ